ជំរាបសួរពុកម៉ែបងប្អូនបាទហើយកុំភ្លេចចូលទៅជួយចុច Subscribe អ្នកមួយផងបាទនេះគឺយើងអត់មានវីដេអូអីមកចែកម្លែកតែគឺយើងធ្វើចំណេះដឹងអត់មានអីសូវចែកខ្លះទេហើយបងប្អូនកុំភ្លេចចូលមើលក្នុងវីដេអូខ្ញុំអ្នកមួយផងបាទគឺវីដេអូហ្នឹងគឺរបៀបបង្រៀនធ្វើ Facebook បង្កើត Facebook ហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចចូលទៅមើលផងខ្ញុំពឹងអ្នកមួយគឺជួយចុច Subscribe អ្នកមួយផងបាទបាយបាយ